សូមគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីញាក់សាច់តែម្ដងបាយធ្លេតម្លាយខ្លួនកូនប្រុសអុកសកុនកញ្ញាឆលីចេញថនរកលុយឲ្យម៉ាក់ម៉ាក់លើកដំបូងដែលតាំតែប៉ុណ្ណេះអាចរកបានរហូតទៅដល់ចាតើកូនប្រុសរបស់អ្នកនាងអុកសកុនកញ្ញាអាចរកប្រាក់បានប៉ុន្មានហើយទើបតែកើតបានប៉ុន្មានខែនេះឥឡូវយើងតាមដានរឿងនេះលម្អិតទាំងអស់គ្នាអ្នកនាងអុកសកុនកញ្ញាបានលេចមុខជាលើកដំបូងនៅក្នុងកម្មវិធីម្សៅទឹកដោះគោមួយចាប់តាំងពីនាងបានផ្ដល់កំណើតកូនប្រុសដំបូងកាលពីចុងឆ្នាំ2019មកប្អូនថ្លៃថៅកែហងមាសរូបនេះត្រូវបានគេមើលឃើញថាហាក់មានរូបរាងធាត់ជាងមុនពលគឺមិនទាន់ស្រកគីឡូមកដល់គីឡូដើមដែលនេះជាបញ្ហាទូទៅរបស់ស្ត្រីទើបតែសម្រាលកូនរួចជួបប្រទះយ៉ាងណាមិញកូនតារាតារាស្ទើរតែគ្រប់គ្នាគ្រាន់តែមានវត្តមាននៅលើផែនដីនេះភ្លាមអាចរកប្រាក់ចំណូលបានរាប់ម៉ឺនដុល្លារហើយបើកូនតារាល្បីលំដាប់ជួមុងដូចជាអុកសកុនកញ្ញាថែមទៀតគឺរត់តែបានខ្លាំងដោយក្នុងនោះមានលេខព័ត៌មានមកថាទីរួចឈ្មោះឆលីរកប្រាក់បានប្រមាណ20ម៉ឺនដុល្លារអាមេរិកទៅហើយឲ្យអ្នកមានគុណយ៉ាងណាមិនមានទូរលេខពីតម្លៃពលកម្មរបស់ទីរួចអាយុ2ខែនិងម្ដាយត្រូវបានប្រកាសជាចំហនោះទេប៉ុន្តែគេជឿថាតម្លៃកិច្ចព្រមព្រៀងនេះអាចនឹងមានទំហំច្រើនដល់រាប់សិបម៉ឺនដុល្លារព្រោះថាម្ដាយរបស់គេគឺជាតារាស្រីល្បីលំដាប់ជួរមុខប្រចាំប្រទេសនិងជាប្អូនថ្លៃថៅកែផលិតកម្មធំលំដាប់ប្រទេសដូចគ្នាជុំវិញបញ្ហាអុកសកុនកញ្ញានៅលើវេទិកាបានបដិសេធក្នុងការឆ្លើយសំណួរនេះដោយបង្វែរទៅសួរនាយកគ្រប់គ្រងទឹមសវណ្ណរាវិញប្រភពបន្ថែមថារូបគេហ៊ានសន្និដ្ឋានថាកញ្ញានិងកូនតូចនាងទទួលបានក្នុងតម្លៃប្រហាក់ប្រហែលគ្នាលើក៏មិនច្រើនហើយបើតិចជាងក៏មិនតិចជាងច្រើនដែរយ៉ាងណារូបគេថាមានភាគរយខ្ពស់ដែលពួកគេអាចទទួលបានតម្លៃការងារនេះខ្ពស់ជាង2ឆ្នាំចាស់ព្រោះថាជាទូទៅតម្លៃការងាររបស់ពួកគេមិននៅត្រឹងនឹងរឹតតែមិនដើរថយក្រោយទៀតដូច្នេះតាមការប៉ាន់ប្រមាណបន្ថែមទៀតប្រភពថាកិច្ចសន្យាការងារ3ឆ្នាំជាមួយ Nutrilane នាពេលនេះអូនតូចឆលីនឹងម្ដាយទទួលបានតម្លៃហត់នឿយមិនក្រ20ម៉ឺនដុល្លារអាមេរិកឡើយចាគឺពិតជាមិនធម្មតានោះទេកូនប្រុសអ្នកនាងអុកសកុនកញ្ញាទៅតែសម្រាលមិនបានប៉ុន្មានខែស្រួលបួលផងក៏អាចរកលុយឲ្យម៉ាក់ម៉ាក់ប៉ាប៉ាបានមិនតិចម៉ឺនដុល្លារនោះទេចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា